อูนเมียนเรื่องปรวยบารมมุ้ยจังจมเรียบด้านลูกบ้องจีเรื่องไอ้เต้อูนชับมันยีมอลูกบ้องดังเตถาบ้องสกขาจะเจงปิพระทอมนี้ให้กวาดตัวรุ่นนักไอ้นาได้แล้วบองสายบ้านปรับบองถาสกขาบ้านโจลตะรวนเนิบแต่ตัวจะมวยในสายตีปีเฮ้ยจ้าจีกาเปิดแมนให้ลูกบองให้บองดังเต้นิ้งคือเจียกับนัดประดุยประดามระบ้านในสายตีปีแต่งอ้อคือก้อนโปรโมคณีคณีดำใบรวมใดคณีซองสักจะมวยหนึ่งอ้นเรื่องนี้วิมันโดยจากการกึศระบอโอนุเต้แต่วิจากการปนน้าหลบบ้องเนียงหลุมดวลบานเสิบดังไฮทาเนสไรตีปีบองปอมนังบองสักคานุพร้อมแต่งเนียงรอยเรื่องนุคือปวกเก๋นึงรวมใดคเนียมอกกำจัดโอนจังปิพแตกทอมนี้ฉับฉับนี้ปลัวปุ๊กเก๋จัดตกโอนจีกูสตรอดอกปุ๊กเก๋จังคือดอยซาแต่โอนนี่จีดามฮัดได้ทเวอไอปุ๊กเก๋จะเจงไปแทนนี่แต่บองกระถาปุ๊กเก๋มันเห็นเต้จ้องบอกปุ๊กเก๋ปัจจัยเห็นแมนนู บัดซึ่งจะปุ๊กเก๋เห็นนู่มุกจะหล่อมือไรโอนปัจจัยปีบาดจัดคลังนะดามใบแต่ซองซังหายกำจัดโอนใจปีพระทอมเนี่ยมันดังทาปวกเก๋เมียนผ่านกาไอ้ดามใบจัดกาโอนโนเต้โอนกรอนแต่ดังทาปวกเก๋นั่งมันเลิกแรงไอโอนโนไลโอนปัจจัยบารมคลังนั้นหลบไปได้เรื่องนี้โอนมันจะมัดบารมโนเต้มีนบ้องนักบ่ายโอนบ้องนักกาปีโอนบ้องมันอ้อยปุ๊กเก้มาทั่วบาปโอนนักโกนโนไลโอนตกจัดเจ้าบ้องแต่นี้ช่างบ้านจองเรื่องนี้ตกมนต์ให้จำเบิ้ลตาปุ๊กเก้อาจเปิดไว้ช่างบ้านนาตีนั่งมีนเรื่องนักช่างตรังเทวเชี่ยวอันต่อมาตอบตีนจำแต่เมื่อเจ้าโอนเมื่อแต่บ้องโดยจะทนทับนักนองจัดคลังนะจังหยบนิ้งโอนนั่งบ่มราบบ้องไอ้ออกไปจัดไปทลามดามใบไอ้บ้องสกอสกระไดซ่งดาลกำปูคุณนึงนะจุ่มพวอาหารดอกช่างมวยเป็นนี่หนึ่งการตะตัวสมาคมดอกเกาะก็ได้โอ้ยลูกชายเหมือนให้ไอ้บ้านเจ็บเมื่อรบลองรอยเรียงนี่ก็เมียนจำได้รบรอยเรียงได้นะหนึ่งปอนราชนานี่จ้าช่างก็ออกกันเลิกโดยคณีได้บ้านเจ็บมาปิศาอาหารมวยเป็นนี่ให้จะเจ็บคณีดอกทำไมนี่มันไอ้เจนนี่ខ្ញុំពិតជារីករាយខ្លាំងណាស់ការដែលបានជជែកលេងជាមួយអ្នកនាងបែបនេះថ្ងៃក្រោយខ្ញុំចង់បានបែបនេះទៀតតើអ្នកនាងស្វាគមន៍វត្តមានរបស់ខ្ញុំដែរទេចាស់លោកខ្ញុំនឹងអ្នកម៉ែស្វាគមន៍លោកជានិច្ចខ្ញុំក៏ស្វាគមន៍លោកដែរលោកខេមរិនបានអរគុណអ្នកនាងខ្ញុំលាសិនហើយចាស់លោកអញ្ចឹងសុខសប្បាយតាមផ្លូវបាទអ្នកនាងBye-bye.
ៅក្បែរលោកខេមរិតខ្ញុំមានសេចក្តីសុខផ្លូវចិត្តពិបាកនឹងរៀបរាប់បានយ៉ាងនេះហេតុអីបាទជាខ្ញុំតែងតែគិតដល់គាត់គ្រប់ពេលដូច្នេះខ្ញុំមិនយល់ពីចិត្តខ្លួនឯងទេកន្លងមកខ្ញុំមិនដែរបែបនេះទេអូយអ្នកនាងឯងអ្នកនាងទឹកមុខអីក៏ស្រស់ស្រាយខ្លាំងម្ល៉េះនេះបងប៉ំមានសង្កេតឃើញដូចជាខ្ញុំដែរទេអើយហើយវាស្អីហ៎នាងសុខានេះហើយវាស្អីហ្នឹងខ្ញុំបានសង្កេតឃើញអ្នកនាងរចនាឥឡូវហ៎ដូចជាខុសប្លែកពីមុនច្រើនណាស់តាំងពីពាក្យសម្ដីកាយវិការរឹកពាដូចជាមិនសូវកោងកាចដូចជាពីមុនទេណាបងប៉ំអឺវាពិតជាអញ្ចឹងមែនហើយមូលហេតុនោះណាគឺអ្នកនាងរចនាពេលនេះកំពុងតែមានស្នេហាចូលសន្ធិដ្ឋនៅក្នុងខ្លួនហើយវើយហេតុនេះណាបានជាអ្នកនាងមានអារម្មណ៍ល្អល្អនឹងមិនបោះម៉ៅដូចកាលពីមិនទាន់មានស្នេហានោះអីយីនាងនេះល្ងងអីល្ងងម្លេះអូយអីគិតទៅស្នេហាមានឥទ្ធិពលដល់ថ្នាក់នឹងផងណបងប៉ំអាចធ្វើឲ្យមនុស្សកែចរិតបានទៀតណមិនប្រកាសថាកែរហូតនោះទេនាងសុខាអើយនៅពេលដែលជួបរឿងមិនសบายចិត្តអ្វីមួយនោះចរិតដើមអ្នកនាងនឹងបង្ហាញចេញមកភ្លាមនាងឯងចាំធ្វើទៅនាងសុខាខ្ញុំមកក៏គិតអញ្ចឹងដែរព្រោះចរិតរបស់អ្នកនាងរចនាខ្ញុំដូចជាមិនទុកចិត្តតលតែសោះពិបាកយល់ខ្លាំងណាស់បើប្រៀបជាមួយអ្នកនាងរចនីរបស់ខ្ញុំវិញខោឆ្ងាយគ្នាដូចជាមេឃហើយនឹងដីបានហើយនាងសុខាអើយឈប់និយាយទៅនេះឆាប់ទៅរកដីពួនទៅយកបាយស្អែកចានាងឯងត្រូវមានការងារច្រើនធ្វើផងអីតែបងប៉ោម៉ាយប់នេះហ៎ខ្ញុំមានអារម្មណ៍ថាដូចជាដេកមិនលក់នោះទេបងប៉ោខ្ញុំបន់ឲ្យតែដល់ថ្ងៃស្អែកឆាប់ឆាប់នឹងអាចបានទៅបកស្បែកមុខមីស្រីបិសាចកញ្ជ្រោងនោះធ្វើឲ្យអ្នកផ្ទះនោះបានដឹងពីមុខមាត់ពិតរបស់វាណែយើងនេះកូនទេសាជាងនាងឯងរាប់រយរាប់ពាន់ដងទៅទៀតនាងសុខាចាំមើលមើលតើមីស្រីកញ្ជ្រោងនោះវាមានពាក្យអ្វីត្រូវដោះសារទៀតម្ដងនេះបងប៉ំខ្ញុំគិតថាវារើខ្លួនមិនរួចនោះឡើយខ្ញុំគិតថាអ្នកស្រីទី2នឹងធ្វើឲ្យវាបែកជាមិនខានឡើយបិទហើយនាងសុខាហើយថែមទាំងមានទុះជាប់ខ្លួនទៀតផងនាងអើយអើយគិតតែព្រឺខ្លួនណាស់ខ្ញុំចង់ដឹងណាស់ថាពេលនោះមីស្រីបិសាចមុខកញ្ជ្រោងនោះនឹងប្រឈមមុខជាមួយរឿងនេះយ៉ាងម៉េចទៅណោះវាមែនហើយនាងសុខាអញ្ញនេចាំតែមើលទេអើអាម៉ាស្អែកនេះនាងឯងគង់តែដឹងទេមិនចាំបាច់ទេតោះតែដេកទៅពួនទៅម៉ោះតោះនេះស្នេហាពួកយើងគឺពិតជារលូនល្អលើសពីការរំពឹងទុកទៅទៀតពេលនេះគ្នាបានជួបស្នេហាមួយសមតាមបំណងរបស់គ្នាហើយជាស្នេហាមួយដែលមិនយកស្ថានភាពគ្រួសារមកនិយាយនេះជាអ្វីដែលគ្នាចង់បានឯងសប្បាយចិត្តឯគ្នាត្រូវការទុកព្រោះតែគ្នាដើរតួជាកូនរដ្ឋមន្ត្រីគ្នាមានអារម្មណ៍ថាពិបាកណាស់វើយរឿងសំខាន់ពេលនេះអ្នកនាងរចនាលោកស្រឡាញ់ឯងកាន់តែខ្លាំងហើយតែវាក៏មានចំណែកស្ថានភាពគ្រួសារនៅក្នុងរឿងនេះដែរបើគ្នាមិនមែនជាកូនរដ្ឋមន្ត្រីទេនោះអ្នកនាងរចនាមុខជាមិនសម្លឹងឃើញគ្នាឡើយជាពិសេសអ្នកម៉ែរបស់នាងតែម្ដងអញ្ចឹងហើយបានជាយើងឲ្យឯងសម្ដែងជាតួកូនលោកមន្ត្រីធំនោះតែឯងក៏ព្រួយនៅខេមរិនលោកប៉ារបស់យើងអាចជួយកែប្រែស្ថានភាពក្នុងរឿងនេះបានសង្ឃឹមថារឿងនេះវាមិនអីទៅចុះ
ព្រោះយ៉ាងណាគ្នាស្រឡាញ់អ្នកនាងរចនារហូតដល់ដកចិត្តមិនបានទៅហើយហើយអ្នកនាងរចនាវិញសម្លឹងមើលទៅនាងក៏មិនខុសពីគ្នាដែរយូរបន្តិចទៀតទៅស្នេហាពួកឯងនឹងคล้ายជាស្នេហាចិត្តនឹងចិត្តលែងគិតពីអ្វីទាំងអស់សូម្បីស្ថានភាពគ្រួសារដល់ពេលនោះណាឯងក៏មិនសូវបារម្ភទៀតដែរនៅយ៉ាងចឹងឯងគិតឲ្យលោកប៉ារបស់ឯងចូលមកស្ដីដណ្ដឹងនៅនាងរាជនីនៅពេលណាដែរចាំគ្នាតំណេពីការងារបន្តិចសិនហើយគ្នាក៏មានកម្រងសំខាន់មួយដែរជាកម្រងសំខាន់អ្វីទៅដើម្បីកុំឲ្យខាតពេលគ្នាមានគំនិតចង់ស្ដីដណ្ដឹងរួមគ្នាតែម្ដងហ៎ស្ដីដណ្ដឹងរួមគ្នាគឺធ្វើពីគូតែម្ដងនេះជាកម្រងរបស់ឯងតែមិនដឹងថាលោកដង្ខៅយល់ព្រមឬក៏អត់នោះទេគ្នាគិតថារឿងនេះវាគ្មានបញ្ហានោះឡើយព្រោះអ្នកនាងរចនីអ្នកនាងរចនាគឺជាកូនលោកដង្ខៅដូចគ្នាហើយពួកយើងក៏ជាមិត្តភក្តិនឹងគ្នាទៀតយើងស្នើសុំរឿងនេះលោកដង្ខៅមុខជាយល់ព្រមវាចំណេញពីវេលាទាំងសងខាងព្រោះពួកយើងសុទ្ធតែជាអ្នករវល់ដូច្នេះឯងសាឡបងស្នើសុំគាត់លោមើលគ្នាដឹងហើយនិយាយអញ្ចឹងប៉ារបស់ឯងគឺមិនថាអីទេមែនទេកាលដែលឯងរើសប្រពន្ធដោយចិត្តឯងបែបនេះលោកប៉ារបស់គ្នាផ្ដល់សេរីភាពឲ្យគ្នាចំពោះរឿងនេះទាំងស្រុងហើយផលសំខាន់នោះគឺគាត់ជាជាលើកខ្សែភ្នែករបស់គ្នាឯងមិនបាច់បារម្ភចំពោះគ្នាឡើយឯងនេះពិតជាមានសំឡាងខ្លាំងណាស់សម្លាញ់មានជីវិតរលូនល្អតាំងពីដើមមកគ្នាចំណែនឯងខ្លាំងណាស់ឯងនេះក៏មិនអន់ដែរណាខែមរិនបន្តិចទៀតនេះឯងនឹងខ្លាចជាកូនប្រសាររបស់លោកនឹងខៅដែរហើយឯងសប្បាយចិត្តដែរទេបានហើយគ្នាឈប់និយាយហើយរឿងនេះគឺដើមមួយចំហៀនគិតមួយចំហៀនហើយក៏មិនអាចសង្ឃឹមទុកមុនបានដែរខ្លាចខូចចិត្តអើអញ្ចឹងគ្នាទៅក្នុងហើយណាកំពុងតែប្រួតណៃគ្នាដើម្បីចោតប្រកាន់លីលីហើយដើម្បីតែបំផ្លាញអ្នកដតីរឿងអីក៏អ្នកបងហ៊ានធ្វើដែរនេះនាងឯងតែកូនចង់សុំលោកប៉ុកកុំឲ្យទុកចិត្តអ្នកមីងលីលីនោះពេកអីព្រោះគាត់ពុំល្អជាមួយនឹងគ្រួសារយើងនោះទេស្រីចម្រៃចង់អូសទាញលោកប្តីយើងឲ្យងាកមកសង្ស័យលើយើងផងមែនទេនេះជាស្អីជាអីបានស្អីជីរំដួលឆាប់យកឡើងទៅលើភ្លាមចាលោកប្រុសចាចាំក្រវល់ឃ្លៀតដានីពៀនរូបកាយដួងវិញ្ញាណសញ្ញាសង្ខារវត្តសង្សារឲ្យតែងាសោយទុកទឹកភ្នែករែកពុនភ្លើងតនហាវណ្ណងស្នេហ៍លូកៃបងបង
ิตเมตรีจับบานดวงคาบานตรำตายปูนจรอกบายจนเล่นได้ปดปีนท้าสระลัญสมอจันปีจันตรำกระไดอาดัดมันอายประจีสนายหาบานลายเวสนาตุนสายอาพอกมสดควงอยู่รอบโดจรสัตว์คลิดกองตรา